ជំរាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ Channel រតនាផងដែរថ្ងៃនេះផងដែរគឺអង្គុយសុកបងប្អូនទៅមើលវីដេអូបងក៏ទ្រីបមានអារម្មណ៍ថាខ្លួនឯងខានទ្រីបយូរហើយចង់ទ្រីបតែឥឡូវនេះគឺអត់តបានទ្រីបទេនេះពងអង្គុយមើលសាហាវអើយ focus ហេនេះពងអង្គុយមើលវីដេអូបងមានអារម្មណ៍ថាខ្លួនឯងចង់ទ្រីបទៀតណាព្រោះឥឡូវនេះខានទ្រីបវាយូរដែរហើយដោយបងប្អូនយើងទស្សនាខ្ញុំអញ្ចឹងតែក្នុងវីដេអូរបស់ខ្ញុំគឺខានយូរមែនតើឥឡូវញ័រសាច់មកតសារអង្គុយមើលវីដេអូបងពួកខ្ញុំចូលចិត្តមើលវីដេអូបងគាត់ដើរទ្រីបបោះតង់ហើយដើរលេងបែប Overland Adventure បែបផ្សេងគឺខ្ញុំចូលចិត្តមើលហ្មងតែអ្វីដែលសំខាន់គឺខ្ញុំបាទខានចេញវីដេអូគឺយូរហើយព្រោះអត់សូវមានពេលដើរទេបងប្អូនមួយរយៈនេះអញ្ចឹងប្រហែលជាអាចនឹងឆាប់នេះគឺខ្ញុំសម្រេចថានឹងមានវីដេអូថ្មីជូនទៅដល់ពុកម៉ែបងប្អូនហើយដោយសារតែឥឡូវញ័រសាច់មែនតើណានេះមើលអង្គុយក្រោយផ្ទះនេះមើលវីដេអូបងនេះញ័រសាច់មកបងប្អូនអើយឃើញវីដេអូបងដើរលេងគឺចង់ដើរហ្មងប៉ុន្តែគាត់ថាពេលវេលាគឺយើងមានពេលតិចមែនតើបងប្អូនអត់សូវសឹងថាក្នុងពេលមួយថ្ងៃសឹងតែអត់មានទៀតអញ្ចឹងពិបាកនៅក្នុងការចេញវីដេអូថ្មីជូនដល់ពុកម៉ែបងប្អូនយើងទស្សនាផងដែរហើយខ្ញុំដូចបានខ្ញុំបានបញ្ជាក់ការពីដើមឡើយតាំងពីខ្ញុំធ្វើ channel YouTube ចឹងខ្ញុំថាវីដេអូរបស់ខ្ញុំគឺខ្ញុំធ្វើទុកទស្សនាខ្លួនឯងទេបងប្អូនណាបាទមិនរំពឹងថាតែមានបងប្អូនយើងក៏ទស្សនាច្រើនទេប៉ុន្តែដល់ឡែកគឺខុសពីការរំពឹងទុករបស់ខ្ញុំមកដល់ឡើយនេះគឺមានអ្នក subscribe 1k ជាងហើយបាទ 1k ជាងហើយទៅតាមសភាពវីដេអូវិញគឺខ្ញុំឃើញថាបងប្អូនយើងចូលចិត្តទស្សនាណាឥឡូវនេះគឺមើលវេលាម៉ោងយប់នេះក៏មិនមែនធម្មតាបងប្អូននេះអើយនេះម៉ោង12កន្លះយប់ណាអង្គុយមើលវីដេអូបងហើយគឺញ័រសាច់ហ្មងចង់សឹងថាបើមានពេលគឺទៅឥឡូវមកទៅកាត់យប់ដាច់យប់មកទ្រីបមកអូខេបងប្អូនចាំទស្សនានៅក្នុងវីដេអូចេញទ្រីបគ្រាន់តែវីដេអូនេះគឺខ្ញុំរំភើបពេកមិនដឹងថាវាក្តុកក្តួលចង់ទ្រីបទៀតហ្មងប៉ុន្តែចាំមើលមានពេលវេលាអាចនឹងឆាប់ហ្នឹងគឺមានវីដេអូចាញ់ឲ្យបងប្អូនជាវីដេអូពាក្យវែងបន្តទៀតដើម្បីចែកជូនពុកម៉ែបងប្អូនយើងទស្សនាផងដែរឥឡូវប្រកាសជាពុកម៉ែបងប្អូនយើងលឺសំឡេងក្នុងការច្រើនហើយព្រោះខ្ញុំផ្ទះខ្ញុំគឺជាប់ខ្នល់បាទអញ្ចឹងចាំជួបគ្នានៅក្នុងវីដេអូទ្រីបទាំងអស់គ្នាបងប្អូន